សួរបងប្អូនគ្នាហើយថ្ងៃនេះយើងមក update ព័ត៌មានមាសបាទមាសនៅតែបន្តកើនឡើងហើយវិបត្តិពិភពលោកនៅតែបន្តកើនឡើងដូចជាអ៊ីស្រាអែលជាមួយនឹងហាម៉ាស់ក្តីក៏ដូចជាវិបត្តិ government shutdown របស់សហរដ្ឋអាមេរិកក្តីចំណែកឯមាសនិងប្រាក់នៅតែបន្តកើនឡើងប៉ុន្តែបច្ចុប្បន្នសួរថាមួយណាល្អជាងខ្ញុំសូម recommend ឲ្យអ្នកទាំងអស់គ្នាទិញមាសល្អជាងប្រាក់ព្រោះអីមាសគេប្រើនៅទូទាំងពិភពលោកប្រាក់វាគ្រាន់តែជារឿងមួយថ្មីផ្សេងទៀតចំណែកឯមាសវាមានរឿងរ៉ាវយូរមកហើយអញ្ចឹងចាក់ជាក់ស្ដែងនៅនេះសម្រាប់មាសទីផ្សារនៅព្រឹកនេះពេលបើកមកតម្លៃវាឡើងដល់មាននៅក្នុង platform របស់ការជួញដូរក្នុង platform គឺ3976.84អញ្ចឹងបើសិនអ្នកនរគ្នាចង់ដឹងថាមាសគីឡូមានតម្លៃប្រមាណអ្នកនរគ្នាអាចយកតម្លៃ3976.84ទៅចែកជាមួយនឹង0.83អញ្ចឹងវាមានរឿងរ៉ាវច្រើនទៀតហើយថ្ងៃនេះឥឡូវយើងត្រឡប់មកអឺសង្ខេបរឿងរ៉ាវទាំងមូលដែលពាក់ព័ន្ធជាមួយនឹងហេតុអ្វីបានជាមាសឡើងខ្លាំងម្ល៉េះហើយហេតុអ្វីបានមនុស្សលើពិភពលោកហ្នឹងគាត់សម្រុកទៅទិញមាសបាទអញ្ចឹងរឿងរ៉ាវទី1ដែលខ្ញុំអាចសង្ខេបជូនបងប្អូនអរគ្នាបាននៅថ្ងៃនេះគឺបាទទី1គឺសង្គ្រាមបាទសង្គ្រាមនៅហាម៉ាស់និងអ៊ីស្រាអែលបាទឥឡូវនេះកំពុងតែមានការចរចាបទឈប់បាញ់ប៉ុន្តែមិនមែនឈប់បាញ់ទេគឺផ្អាកការបាញ់សិនបាទមួយទៀតសង្គ្រាមនៅរុស្ស៊ីនិងអ៊ុយក្រែននៅតែបន្តបាទលោកពូទីនមិនញញើតទេជាមួយនឹងលោកដូណាល់ត្រាំគឺនៅតែបន្តផ្កើនហើយនឹងនៅតែបន្តបាញ់ធ្វើសង្គ្រាមជាមួយនឹងអ៊ុយក្រែនដដែលបើសិនបើលោកដូណាល់ត្រាំមានអ្វីដែលត្រូវគ្រប់គ្រងដល់ អ៊ុយក្រែននោះពិតជារឿងមួយដែលល្អព្រោះអីលោកពូទីនមិនបានខ្លាចសហរដ្ឋអាមេរិកទេបាទរឿងទី3រឿងទី3គឺអត្រាការប្រាក់បាទសម្រាប់អត្រាការប្រាក់និងអតិផរណាបាទវាកើតឡើងរួចទៅហើយកើតឡើងមករយៈពេលប្រហែលមួយខែពីរខែនេះមួយខែពីរបីខែនេះកន្លងមកហើយអញ្ចឹងអត្រាការប្រាក់និងអតិផរណាវាធ្វើឲ្យមាសកាន់តែកើនឡើងបាទសម្រាប់លុយដុល្លារគឺធ្លាក់ចុះយ៉ាងខ្លាំងចំណែកមាសកាន់តែកើនឡើងហើយបងប្អូននៅលើពិភពលោកមិនមែនតែប្រទេសកម្ពុជាយើងទេបងប្អូនបាទមិនមែនតែប្រទេសកម្ពុជាយើងទេគឺនៅលើពិភពលោកគឺគាត់ផ្អើលទៅទិញមាសតែម្ដងបាទទិញមាសនិងប្រាក់បាទសម្រាប់ខ្ញុំបើសិនបងប្អូនទិញមាសល្អជាងទិញប្រាក់ព្រោះប្រាក់វាមិនមែនជារឿងមួយដែលអឺយូរមកហើយទេប្រាក់ទើបតែចាប់ផ្ដើមថ្មីថ្មីអញ្ចឹងខ្ញុំគិតថាប្រាក់វាអត់ល្អសម្រាប់បងប្អូនក្នុងការវិនិយោគទេបើសិនជាបងប្អូនវិនិយោគលើមាសល្អទាំងមាសលើលើ platform ធនាគារក៏ដូចជាមាសនៅខាងក្រៅបាទហើយបច្ចុប្បន្នមាសបច្ចុប្បន្នកំពុងតែឡើងដល់តម្លៃ3976.80ហើយហើយប្រសិនបងចង់ដឹងថាមាសគីឡូខាងក្រៅមានអឺតម្លៃតម្លៃប៉ុន្មានចឹងបងប្អូនយក3976.84ចែកនឹង0.83នោះបងប្អូននឹងឃើញមាសគីឡូខាងក្រៅអញ្ចឹងរឿងមួយទៀតសហរដ្ឋអាមេរិកបាទតកតងនឹងសហរដ្ឋអាមេរិកបានបិទអឺគេហៅថា government shutdown បានបិទរដ្ឋាភិបាលទាំងមូលរយៈពេលជិតមួយអាទិត្យហើយដោយសារតែការប្រទីងបន្ទំគ្នារវាងគណៈបកសាធារណរដ្ឋនិងគណៈបកប្រជាធិបតេយ្យតាក់ទងជាមួយនឹងការប្រើប្រាស់លុយសម្រាប់ជាតិបាទអញ្ចឹងមិនតែមិនមែនថាបិទទាំងអស់ទេបិទតារដ្ឋាភិបាលមួយចំនួនទេចំណែកឯមួយចំនួនទៀតគឺនៅបន្តធ្វើការដូចជា education ការអប់រំផ្នែកអប់រំអីគឺនៅតែបន្តធ្វើការចំណែកការពិជាតិគាត់នៅតែបន្តធ្វើការដដែលបាទអញ្ចឹងរឿងមួយទៀតបាទរឿងថ្មីថ្មីបាទរឿងថ្មីពីរដែលកំពុងកើតឡើងគឺព័ត៌មានកាលពីអឺព័ត៌មានកាលពីយប់មិញបាទគឺចំណែកតាមរយៈធនាគារកណ្ដាលរបស់អឺរ៉ុបដែលលោកស្រី Christine Lagarde ដែលជាសាសវនាគណៈកម្មការរបស់គណៈកម្មការកណ្ដាលបន្ទុកផ្នែកសេដ្ឋកិច្ចនិងរូបិយប័ណ្ណវ៉ែរូបិយប័ណ្ណវត្ថុនៃសភាអឺរ៉ុបហ្នឹងគាត់បានមកនិយាយថាតាមប្រសាសន៍ដំបូងរបស់គាត់គឺវាដូចជារឿងមួយដែលល្អបាទវាពិតជារីករាយណាស់ក្នុងការនៅជាមួយគ្នាម្ដងទៀតសម្រាប់ការសន្ទនាគ្នាបាទអញ្ចឹងមានន័យថាគាត់និយាយក្បាលដំបូងគឺល្អល្អមានន័យថាម៉េចសម្រាប់ទីផ្សារអឺរ៉ុបគឺគាត់រក្សាអតិផរណា2%នៅដដែលហើយឆ្នាំហ្នឹង យើងឃើញថាអឺរ៉ុបទទួលបានកំណើនសេដ្ឋកិច្ចហ្នឹង0.7%បាទអញ្ចឹងហើយនេះគឺជារឿងមួយដែលល្អសម្រាប់អឺរ៉ុបអឺរ៉ុបបាទអឺរ៉ុបនៅតែបន្តរក្សាអត្រាការប្រាក់ឬក៏អតិផរណាហ្នឹង2%ដដែលបាទចំណែករឿងថ្មីមួយទៀតគឺនៅប្រទេសជប៉ុនបាទប្រទេសជប៉ុននាយករដ្ឋមន្ត្រីស្រីថ្មីដែលទើបតែឡើងគឺអ្នកស្រីគាត់នៅតែគ្រប់គ្រងបាទមានន័យថាគាត់គ្រប់គ្រងឲ្យប្រាក់យេនហ្នឹងជាប្រាក់មួយដែលគោលបាទអញ្ចឹងឥឡូវនេះអឺរ៉ូនិងយេនគឺជារឿងដែលល្អកំពុងតែឡើងឡើងកូដបាទថ្មីថ្មីហ្នឹងបាទហើយចំណែកឯដុល្លារវិញគឺកំពុងតែធ្លាក់កូដអញ្ចឹងខ្ញុំមានព័ត៌មានខ្លីៗប៉ុណ្ណេះខ្ញុំអត់ចង់ជម្រាបជូនវែងនាំតែឆ្ងាយទេអញ្ចឹងអ្វីដែលបញ្ហានៅលើពិភពលោកកំពុងកើតមានរឿងទី1គឺសង្គ្រាមទី2អត្រាការប្រាក់អតិផរណាទី3ការបិទរដ្ឋថាវិបាលរបស់សហរដ្ឋអាមេរិកទី4តកតងជាមួយនឹង ECB នៅអឺរ៉ុបបាទទី5គឺរឿងលុយជប៉ុននឹងកើនឡើងវិញបាទអញ្ចឹងអរគុណសម្រាប់ការទស្សនាក៏ដូចជាការស្ដាប់រឿងខ្លីៗជាមួយនឹងមាសថាមូលហេតុអីបានមាសឡើង។